Joseph Ben យូស៊ូបិនអំពីខោតើមានអត្តន័យល្អឬអាក្រក់ដល់ជីវិតយូស៊ូបិនឃើញខោគឺសំដៅទៅលើជំនួយឬអំពើសប្បុរសណាមួយដែលជឹងនឹងទៅធូបានក្នុងជីវិតឆាប់ឆាប់នេះឬជាហេតុការណ៍ល្អណាមួយបំរុងកើតមាននៅក្នុងជីវិតរបស់អ្នកផងទាំងឡាយទី1យូស៊ូបិនថាបានស្លៀកខោ Cowboy នោះប្រាជ្ញាចំណេះហេរញ្ញវត្ថុរបស់អ្នកនឹងកើនឡើង ហើយមនុស្សល្អល្អឬការងារនឹងមកដល់ឆាប់ឆាប់នេះមិនខានទី2យូស៊ូបិនដោះខោចេញពីខ្លួនប្រានមានន័យថាអ្នកគួរតែនិយាយជាមួយមនុស្សដែលនៅចិត្តអ្នកនៅពេលអ្នកមានអារម្មណ៍មិនល្អទី3យូស៊ូបិនខើញខ្លួនឯងរហែកខោមានន័យថាអ្នកគួរតែដោះស្រាយបញ្ហារបស់អ្នកជាមួយមនុស្សចិត្តទីស្រឡាញ់ឬជវិញខ្លួនបើមិនដូច្នោះទេវាអាចនឹងកាន់តែអាក្រក់ទៅអាក្រក់ទៅ ទី4យូស៊ូបិនឃើញស្លៀកខោដែលរហែកមានន័យថាអ្នកគឺជាមនុស្សមានការឆ្នៃប្រដិษฐថ្មីទាំងកលែងធ្វើការងារឬ Salaryin ទី5បើឃើញខោរបស់អ្នកឆេះនៅក្នុងក្តីស៊ូបិនបង្ហាញថាអ្នកនឹងរៀបការឆាប់ឆាប់ប្រសិនបើអ្នកនៅលីវប៉ុន្តែប្រសិនបើអ្នករៀបការរួចតំណែងរបស់អ្នកជាមួយប្តីឬប្រពន្ធនឹងកាន់តែប្រសើរទី6 ក្នុងសបិនឃើញខ្លួនឯងពេញខោថ្មីពីរហាងសម្ដៅទៅលើដំណាក់ការថ្មីនៃការងារថ្មីនិងការធ្វើបច្ចុប្បន្នភាពសប្តាហ៍នេះទី7ឃើញខ្លួនឯងពដខោជាអំណោយដល់មនុមមនៈនៅក្នុងសបិនមានអត្ថន័យថាអ្នកនឹងត្រូវគេនិយាយបង្កាច់បង្ខូចពីរអ្នកតែម្ដងប៉ុន្តែមិនអីទេបើសិនអ្នកជាមនុស្សដែលសាងតែអំពើល្អវានឹងបង្ហាញច្បាស់ៗនៅអំពើដែលអ្នកបានធ្វើ ទី8សុបិនថាអ្នកបានកាត់ខោមានន័យថាអ្នកកំពុងតែបំភ្លេចអតីតកាលមិនល្អចេញពីខួរក្បាលហើយដើរទៅមុខដើម្បីបានជីវិតកាន់តែប្រសើរជាងមុនទី9ឃើញខ្លួនឯងបានដេកខោមានន័យថាបំណងប្រាថ្នានៅក្នុងចិត្តរបស់អ្នកនឹងបំពេញបានឆាប់ឆាប់តាមដែលអាចធ្វើទៅបានហើយឧបសគ្គនៅចំពោះមុខអ្នកនឹងរលាយបាត់បន្តិចម្ដងបន្តិចម្ដងទី10 ខឿនខ្លួនឯងသိដេខាវថ្មីបញ្ជាញថាមានការផ្លាស់ប្ដូរដ៏អស្ចារ្យនៅក្នុងជីវិតរបស់អ្នកអ្នកមិនគូប្រឆាំងនឹងការផ្លាស់ប្ដូរនេះទេផ្ទុយទៅវិញសុំក្រឡេកមើលការផ្លាស់ប្ដូរទាំងនោះ